ពតជាមិនធម្មតាមែនលបិថាលោកជំទាវហ៊ុនសីណានដឹកដៃមួយរងតម្លៃពី4ទៅ50000ដុល្លារក៏ប៉ុន្តែបង្កឲ្យមានការភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍ខ្លាំងចំពោះរឿងនេះបងប្អូនប្រកាសជាបានជ្រាបហើយមួយរយៈចុងក្រោយនេះប្អូនស្រីម្កានរបស់សម្ដេចតេជោបានក្លាយទៅជាអ្នកដឹកដៃកូនកំលោះកូនក្រមុំដោយគេជឿថាលោកជំទាវគឺជាមហាកិត្តយុ នៅពេលដែលចូលរួមដឹកដៃកូនកំឡោះកូនក្រមុំគឺធ្វើឲ្យកូនកំឡោះកូនក្រមុំនឹងមានငៅហេងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការដឹកដៃរបស់លោកជំទាវហ៊ុនសីណានមានការលើកឡើងផ្សេងផ្សេងគ្នាថាតម្លៃគឺមិនធម្មតាពី4ទៅ50000ដុល្លារអឺណូយ៉ាងណាមិញសម្រាប់មានតែកូនអ្នកមានឬក៏អុកញាកាហបដីឬក៏អាយដាមលោកជំទាវតៃប៉ណងទើបមានលុយអាច អញ ch ្ជើញលោកជំទាវហ៊ុនសីណាតឲ្យតដឹកដៃកូនកំលោះកូនក្រមុំបានក្រហមមកតននឹងពេលបច្ចុប្បន្ននេះគេមើលឃើញថាគេជួយជាក់ទៅលើលោកជំទាវហ៊ុនសីណាតដោយយល់ថាលោកជំទាវគឺជាមនុស្សម្នាក់ដែលអាចធ្វើឲ្យកូនចៅរបស់គាត់រៀបការឲ្យគឺទទួលបាននៅលៀបចោកលៀបជ័យនិងឡើងឋានៈបំរំស័កនឹងមិនត្រឹមតែប៉ុណ្ណោះពីប្រយោជន៍ថាលោកជំទាវ គឺជាអ្នកមានបុណ្យបារមីរហូតមកទុននឹងពេលបច្ចុប្បន្នដោយចំណុចកំឲ្យប្រិយមិត្តរបស់យើងរងចាំយឺតសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតយ៉ាងណាមិញបើយើងទៅតាមការបញ្ជាក់នៅក្នុងពេលថ្មីថ្មីក្រៅពេលដែលដឹកថាលោកជំទាវហ៊ុនសីណាតដឹកដៃមួយរងពី4ទៅ50000ដុល្លារឥឡូវនេះលោកជំទាវបានឆ្លើយតប យ៉ាងគួរឲ្យចាប់អារម្មណ៍បែបនេះថាក្រោយពេលដែលមានគេថាខ្ញុំដឹកដាយមួយរោងតម្លៃពី4ទៅ50000ដុល្លារនោះលោកចំទៀវហ៊ុនសីណាតបានបង្ហោសសារឆ្លើយតបថាខ្ញុំចាប់ đảm យកការជ្រៀងបណ្ដាប់បណ្ដាឲ្យចូលឆ្នាំ2024ក្នុងខែ1គឺបង្ហាញពីការដឹកដាយ3រោងចូលនិវត្តដឹកដាយមែនតែនហើយក៏ផ្ដាំទៅអ្នកដែលថានេះគឺដឹកដាយមួយរោង4ទៅ50000ដុល្លារអីនោះ គឺមកដឹកម្ដងទៅអស់សម្ណាច់ណាខ្ញុំដឹកដៃក្រនតែជាថ្លៃដឹកធ្វើសេតនីឲ្យហើយខ្ញុំក៏កំភ្លេចអ្នកដែលថានោះគឺទៅសួរម្ចាស់ដើមកាទៅដឹងហើយម្យ៉ាងវិញទៀតខ្លួនខ្ញុំបានផ្ដោតកិត្តិយសឲ្យកូនក្រមុំនិងកូនកំឡងខ្ញុំមិនមែនជាអ្នកស៊ីឈ្នួលដឹកដៃទេសូមជ្រាបតាន់យើងញាក់មកមើលលោកដួងឆាយដែលបានអញ្ជើញលោកជំទាវហ៊ុនសីណាត ដឹកដៃនៅក្នុងកម្មវិធីមង្គលការខ្លួនដែរនោះក៏បានស្វារូបផុសខាងលើហើយលើកឡើងថាអ្នកមិញគុណធម៌ដឹកដៃពិធីអពីពីពីពູ່មិញបងប្អូនគ្រប់គ្នាមិនថាតែនៅខេត្តឬនៅភ្នំពេញមិនគិតរងតូចឬរងធំឲ្យតែអ្នកមិញមានសុខភាពល្អគឺលោកនឹងជួយដឹកដៃគ្រប់គូដែលលោកស្រឡាញ់រាប់អានសូមកុំនយ័យអវ័យមកបំភ្លឺពីកាប់បាបកម្មណា នេះគឺជាការលើកឡើងរបស់លោកជំទាវហ៊ុនសីណាតនឹងក៏ដូចជាលោកដួងឆាយក៏ក៏ប៉ុន្តែអញ្ជើញឲ្យលោកជំទាវហ៊ុនសីណាតដឹកដ ਾਇ លោកនិងភរិយានៅពេលដែលចូលរងចៃខាងមុខនេះផងដែរសូមជំរាបផងដែរថាលោកជំទាវហ៊ុនសីណាតគឺមួយរយៈចុងក្រោយនេះឃើញថាលោកជំទាវទទួលការនៃការដឹកដ ਾਇ ច្រើនសូម រាប់កូនកំឡោះកូនក្រមុំដែលរៀបអពីពីពីហើយនៅក្នុងការដឹកដៃលោកជំទាវនោះផងដែរគឺហាក់បីដូចជាមិនទាន់ដឹងអំពីតម្លៃប៉ុន្តែពាក់ព័ន្ធជាមួយនឹងរឿងនេះលោកជំទាវបញ្ជាក់ឲ្យគឺលោកជំទាវមិនស៊ីឈ្នួលនោះទេពាក់ដូចចំណោទពលរដ្ឋនេះមានប្រណាំងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like